រំគ្រប់គ្នាពេញប្រទេសគ្មានទំនេរខ្ញុំចង់ប្រាប់តែគឺគេរំចឹងគេរំតែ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 ចឹងដឹងទេបងដឹងនិពន្ធដោយណាដែរបើតាមខ្ញុំដឹងនិពន្ធដោយកូនខ្មែរមិនមានគុកពីប្រទេសណាទេតែជនបរទេសក៏រំបានដែរនិពន្ធពីសិស្សសម្រាប់ចូលឆ្នាំខ្មែរទូក្រុងឬស្រែរំបានទាំងអស់គ្នាទាំងបងទាំងអូនតាយាយមីងមាបើមានទាស់ខុសខ្ញុំសូមវាន់ទាមករំទាំងអស់គ្នាគេរំតែចឹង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 គេរំគ្រប់គ្នាពេញប្រទេសគ្មានទំនេរខ្ញុំចង់ប្រាប់តែគឺគេរំចឹងគេរំតែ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 ចឹងដឹងទេបងដឹងនិពន្ធដោយណាដែរបើតាមខ្ញុំដឹងនិពន្ធដោយកូនខ្មែរមិនមានគុកពីប្រទេសណាទេតែជនបរទេសក៏រំបានដែរនិពន្ធពីសិស្សសម្រាប់ចូលឆ្នាំខ្មែរទូក្រុងឬស្រែរំបានទាំងអស់គ្នាទាំងបងទាំងអូនតាយាយមីងមាបើមានទាស់ខុសខ្ញុំសូមវាន់ទាមករំទាំងអស់គ្នាគេរំតែចឹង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 មិនដឹងគេរំតែចឹងបានទេគេរំគេរំតែចឹងគេប្រទេសណាទេតែជនបរទេសក៏រំបានដែរនិពន្ធពីសិស្សសម្រាប់ចូលឆ្នាំ